សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានប្រធានបទមួយទៀតហើយដែលនិយាយអំពីការកំណត់គោលដៅជីវិតតើអ្នកទាំងអស់គ្នាចង់ដឹងថាការកំណត់គោលដៅជីវិតនឹងមានអ្វីខ្លះតើតាមដានសារស្ដាប់ទាំងអស់គ្នាដំបូងខ្ញុំសូមលើកយកប្រធានបទមួយដែលនិយាយអំពីដំបូងមានទាំង5ដើម្បីកំណត់គោលដៅឲ្យបានជោគជ័យនៅក្នុងជីវិតជាទូទៅផ្លូវទៅកាន់ភាពជោគជ័យនៃចំនួនមានប្រវែងឆ្ងាយណាស់ហើយក៏ត្រូវចំណាយពេលវេលាច្រើនផងដែរទោះបីជាវាត្រូវចំណាយពេលវេលាច្រើនយ៉ាងណាក៏ដោយតែមនុស្សសុទ្ធតែអាចធ្វើដំណើរឆ្ពោះទៅរកផ្លូវដែលផ្ដល់នូវភាពរីករាយនិងគុណតម្លៃពិតនៃជីវិតប៉ុន្តែមិនមែនមនុស្សគ្រប់គ្នាសុទ្ធតែមានសមត្ថភាពអាចទទួលបានអ្វីគ្រប់យ៉ាងដែរនិងរំពឹងទុកទាំងអស់នោះទេព្រោះផ្លែផ្កានៃចំនួនវាអាស្រ័យលើការចេះប្រើប្រាស់សមត្ថភាពបញ្ញាប្រកបដោយភាពឆ្លាតវៃបំផុតក្នុងការធ្វើសកម្មភាពទៅកាន់គោលដៅពោលគឺមានន័យថាការប្រើសមត្ថភាពឲ្យបានត្រឹមត្រូវលើផ្លូវដែលអ្នកប្រាថ្នាចង់បាននៅក្នុងចំនួនម្យ៉ាងទៀតស្មារតីនៃការអត់មុតនិងភាពអំណត់រងចាំដើម្បីសម្រេចបានជោគជ័យគឺជាចំណុចខ្លាំងក្លាបំផុតក្នុងនាមជាអ្នកចំនួនហើយខាងក្រោមនោះជាដំបូងមាន5ចំណុចដែលអ្នកអាចដាក់ជាប់ខ្លួនដើម្បីដាស់ស្មារតីឆ្ពោះទៅកាន់គោលដៅដែលបានកំណត់1ការកំណត់គោលដៅអ្នកទាំងអស់គ្នាត្រូវដឹងថាជោគជ័យមិនដែលខ្វល់ពីសមត្ថភាពទេពកោសលរបស់អ្នកអ្វីទេបើអ្នកសម្រេចចិត្តបំពេញដំណើរដោយមិនទាន់បានដៅចំណុចដែលអ្នកត្រូវទៅទេអ្នកត្រូវប្រឈមបរាជ័យកម្រិតខ្ពស់បំផុតដូច្នេះអ្នកត្រូវតែស្គាល់និងកំណត់គោលដៅឲ្យបានច្បាស់លាស់មុនចេញដំណើរប្រឡូកក្នុងពិភពចំនួន2ជឿជាក់លើគោលដៅគ្រប់ជំហាននៅតាមផ្លូវដំណើរទៅកាន់គោលដៅសុទ្ធតែប្រឈមមុខជាមួយបញ្ហាឧបសគ្គនិងការលំបាកជាច្រើនអណាចដែរអ្នកត្រូវឆ្លងកាត់ក្នុងវិស័យជំនួញហេតុនេះរឿងមួយដែលអ្នកមិនគួរមើលរំលងនោះគឺការបណ្ដោះជំនឿលើខ្លួនឯងជឿជាក់ 100% លើគោលដៅដែលអ្នកបានកំណត់នៅក្នុងជំនាញរបស់អ្នក3ការរក្សាជំហរកាន់គោលដៅបញ្ហាគឺជានាំរនាំងស្ទះតាមផ្លូវទៅកាន់គោលដៅប្រសិនបើអ្នកជាមនុស្សមិនមានជំហរជាក់លាក់ទេច្បាស់ជាត្រូវអស់សង្ឃឹមនិងបោះបង់ពាក់កណ្ដាលផ្លូវជាក់ជាមិនខានទោះជាយ៉ាងណាអ្នកត្រូវប្រកាសថាបោះបង់មិនមែនជាជំរើសដ៏ត្រឹមត្រូវក្នុងនាមជាអ្នកជំនួញនោះទេតែភាពស្មោះត្រង់បន្តការលះបង់និងរក្សាហោឲ្យមានរំនឹងទើបស័ក្តិសមជាអ្នកចំនួនពិតប្រាកដ4ស្មារតីបន្តដំណើរទៅកាន់គោលដៅពេលជួបឧបសគ្គធំអ្នកត្រូវខំប្រឹងឲ្យអស់ពីសមត្ថភាពជាមួយស្មារតីកម្រិតខ្ពស់បំផុតដែលមានទំហំធំជាងបញ្ហាដែលបានកើតឡើងស្មារតីជាចំណុចខ្លាំងពិតប្រាកដរបស់អ្នកជំនួញនៅក្នុងយុគសម័យថ្មីក្នុងលោកយើងនេះគ្មានការងារណាដែរថាមិនជួបបញ្ហានិងការលំបាកទេហើយរឹតតែគ្មានភាពជោគជ័យណាដែលមិនឆ្លងកាត់ការឈឺចាប់ឡើយនេះហើយជាហេតុផលដែលអ្នកជំនួញត្រូវតែមានស្មារតីរឹងមាំបំផុត5ជាចំណុចចុងក្រោយគឺចាប់ដើមដោយគ្មានពាក្យថារងចាំគ្រប់យ៉ាងដែលអ្នកបានគិតផែនការដែលបានចំណាយផែនការដែលបានជម្រាបក្បួនយុទ្ធសាស្ត្រដែលបានបង្កើតឡើងនិងគោលដៅដែលបានកំណត់ត្រូវចាប់ផ្ដើម2វិនាទីដោយគ្មានពាក្យថារងចាំសិនឈប់សិនអ្នកត្រូវចេញដំណើរប្រកបដោយយកកម្លាំងធម្មពលខ្លាំងក្លាដើម្បីបង្កើតផ្លែផ្កាក្នុងចំនួនឲ្យបានជោគជ័យអ្នកទាំងអស់គ្នាបានស្ដាប់រួចមកហើយដំបូងមានទាំង5ដើម្បីកំណត់គោលដៅឲ្យបានជោគជ័យក្នុងជីវិតឥឡូវនេះយើងមកស្ដាប់ប្រធានបទមួយទៀតការកំណត់គោលដៅនិងការសម្រេចគោលដៅការរៀនយល់ដឹងអំពីអត្តពលនៃគោលដៅនឹងជួយឲ្យអ្នកអាចផ្លាស់ប្ដូរជីវិតបាននៅក្នុងពេលរៀនអំពីគោលដៅអ្នកគួរតែដឹងគួរតែបែងចែកឲ្យដាច់រវាងការកំណត់គោលដៅនិងការសម្រេចគោលដៅការនិយាយអ្នកចង់រកលុយឲ្យបានមួយចំនួនចង់សម្រាប់ទំនួលឬចង់បង្កើតមុខរបរជំនាញថ្មីមួយដែលខ្លួនឯងហើយមិនបានបង្កើតផែនការច្បាស់លាស់
ការកំណត់សកម្មភាពដែលអាចធ្វើបានគ្មានអ្វីលើសពីការសង្ឃឹមឬការប្រាថ្នានោះទេហើយបើទោះបីជាអ្នកកំណត់ដឹងថាអ្នកចង់បានអ្វីឲ្យប្រកបអ្នកត្រូវតែមានផែនការសកម្មភាពនិងបដិញ្ញាចិត្តអនុវត្តតាមផែនការនោះមិនរាថយទើបអាចទៅដល់គោលដៅការងារចេញពីការកំណត់គោលដៅនិងទៅការសម្រេចគោលដៅតម្រូវឲ្យអ្នកធ្វើកិច្ចការ3យ៉ាងឲ្យបានល្អបំផុត1ត្រូវដឹងឲ្យច្បាស់ចំពោះអ្វីដែលអ្នកចង់បានផ្នែកដំបូងនៃជំហានទៅរកការសម្រេចគោលដៅអ្វីមួយគឺការដឹងឲ្យច្បាស់ថាអ្នកចង់បានអ្វីឲ្យពិតប្រាកដការនិយាយថាអ្នកចង់សម្រកទម្ងន់ឬចង់បានលុយច្រើននៅមិនទាន់មានសមត្ថភាពច្បាស់លាស់ទេវាជាចំណុចចាប់ផ្ដើមហើយវាក្រន់បើជាងការមិនចង់បានអ្វីទាំងអស់ប៉ុន្តែវាក្រន់តែជាការប្រាថ្នាមួយប៉ុណ្ណោះតើអ្នកចង់សម្រកទម្ងន់ប៉ុន្មានគីឡូតើអ្នកចង់មានអារម្មណ៍បែបណានៅពេលសម្រេចបានគោលដៅនោះតើហេតុអ្វីបានជាអ្នកចង់សម្រាប់ទំងន់តើអ្នកកំណត់សម្រាប់ទំងន់ប៉ុន្មានគីឡូក្នុងរយៈពេលប៉ុន្មានខែទាំងអស់នេះគ្រាន់តែជាសំណួរខ្លះៗដើម្បីជួយអ្នកចាប់ផ្ដើមជជែកដឹងឲ្យច្បាស់អំពីអ្វីដែលអ្នកចង់បាន2បង្កើតផែនការលបែងដើម្បីជោគជ័យផ្នែកនៃដំណើរនេះអាចជួយបង្កើតឱកាសអ្នកបានច្រើនក្នុងការសម្រេចគោលដៅដ៏ធំបំផុតរបស់អ្នកក្រោយពីអ្នកបានដឹងច្បាស់អំពីគោលដៅរបស់អ្នកហើយអ្នកត្រូវបង្កើតបញ្ជីនៃកិច្ចការគ្រប់យ៉ាងទាំងអស់ដែលអ្នកត្រូវធ្វើដើម្បីសម្រេចគោលដៅនោះបញ្ជីការងារត្រូវធ្វើរបស់អ្នកត្រូវមានលក្ខណៈទូលំទូលាយនិងស៊ីជម្រៅបំផុតគឺត្រូវមានមនុស្សទាំងអស់ដែលអ្នកត្រូវទៅគឺត្រូវមានទាំងមនុស្សដែលអ្នកត្រូវទៅសួរយោបល់និងពេលជួបបញ្ហាដែរមិនអាចដោះស្រាយបានដោយខ្លួនឯងរហូតដល់របរអាហារដែលអ្នកត្រូវទទួលទានដើម្បីថែរក្សាសុខភាពឲ្យបានល្អគ្រប់ពេលដើម្បីអនុវត្តការងារបើទោះជាអ្នកគិតរកឃើញកិច្ចការត្រូវធ្វើចំនួន100ចំពុះក៏អ្នកត្រូវកត់ត្រាទាំងអស់ដើម្បីចាំរំលឹកខ្លួនឯងដែរបើធ្វើសកម្មភាពជានិច្ចទាំងតូចទាំងធំកិច្ចការទាំង3សុទ្ធតែជាសារៈសំខាន់ខ្លាំងក្នុងការសម្រេចគោលដៅរបស់អ្នកប៉ុន្តែជំហានមួយនោះជាកត្តាកំណត់ឲ្យអ្នកមានភាពខុសគ្នារវាងការកំណត់គោលដៅនិងការសម្រេចគោលដៅគួរតែស្ដាប់តែមនុស្សភាគច្រើនចំណាយពេលវេលាដ៏មានតម្លៃស្វែងរករូបបន្តឲ្យឆ្ងាយឆ្ងាយទៅទៅវិញដើម្បីសម្រេចសុបិនប៉ុន្តែមិនមែនស្វែងរករូបមន្តនៅឆ្ងាយឆ្ងាយទៅវិញដើម្បីសម្រេចសុបិនបន្ថែមមិនមែនរូបមន្តពីខាងក្រោយណាទេដែលជួយអ្នកឲ្យសម្រេចបានគោលដៅឬបំណងប្រាថ្នារបស់អ្នកក្នុងមានបុគ្គលិកជោគជ័យណាម្នាក់ទោះជានៅក្នុងវិស័យកីឡាពាណិជ្ជកម្មឬនយោបាយក៏ដោយដែលសម្រេចគោលដៅដោយគ្មានការធ្វើសកម្មភាពជាប់ជានិច្ចនោះទេចាសូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានតាមដានស្ដាប់វីដេអូរបស់នាងខ្ញុំបើសិនជាអ្នកទាំងអស់គ្នាចង់បានវីដេអូថ្មីអ្នកទាំងអស់គ្នាអាចចុចពាក្យ Subscribe ឬក៏ពាក្យថាជាវហើយចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗដែលក្រុមការងាររបស់យើងខ្ញុំអាប់ឡូតចេញទៅសូមអរគុណ